ទិញស្ករថ្មីអែមចុយយើអើយលន់អែមមកមើលអែមកប់យកកប់យកបដ ாய் ម្នេះមើលដល់ពេលដើរលេងវិញណាដល់ដាក់មកបត់អែមចុយយើ ម៉ែអើយអាអួតនេះទិញស្គាល់ថ្មីសោះនេះមានលុយទិញទូរស័ព្ទប្រើនេះឡឡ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  វាមិនអាចទេអាមានលុយទិញទូរស័ព្ទម្ដងពីរនេះទិញស្ករលេងមិនអែមនេះគេទុកចូលឆ្នាំទុកអីគេយកទៅលេងសប្បាយឯងវិញទិញទូរស័ព្ទអីណាទូរស័ព្ទមើលសុំមើលនេះមើលទូរស័ព្ទមកឯម្នាក់មកមើលទូរស័ព្ទមកទូរស័ព្ទដូចឈួតអញ្ចឹងសោះចេះទិញប្រើដែរអាទូរស័ព្ទឡើងកាចាស់កាចាស់ទិញប្រើទិញស្ករលេងតំណងនេះចូលឆ្នាំគេលេងស្ករលេងអីឯងមកទិញទូរស័ព្ទប្រើទូរស័ព្ទអសស្អាតលុកដូចឈួតបោះចោលហ្មងតា គេលបលបបោះសាបាញ់ចោលអត់ចាប់កំមុខលើណាម៉យម៉យអាទូរស័ព្ទអូទិញហ្មងនេះអឺបាយតិចអញអាជំនបួយវិញវិញនេះបើសិនតែហាបាយទីនេះ មិនដែរមានអារម្មណ៍មិនដែរដល់ពេលគេបោះចោលអញ្ចឹងឥឡូវបាច់និយាយគ្នាបើសិនជាឯងចង់ឈ្នះអញណាបើសិនជាឯងវាយផ្ទះវាយស្ករនេះអញទិញទូរស័ព្ទថ្មីសងហើយបើសិនជាឯងផ្ទះវាយទេទូរស័ព្ទហ្នឹងបាយចោលណា OK អត់ OK OK ហើយបានហ្នឹងនេះចេះវាយផងអាអួតដែរគេវាយចេះស្ករប្រពៃណីណាមិនចេះលេងឥឡូវចាំមើលឥឡូវចាំមើលបាយខុនណាហ៎គេលេងចេះ អីគេលេងអញ្ចឹងឥឡូវទូរស័ព្ទពីរណាធ្វើអត់សងទេអត់សារចេះវាយទេណាអត់ទេអត់ទេឯងអត់សង។